សំណងណាស់អ្នកស្ម័គ្រចិត្តចាក់វត្តសាំងចំលេខរៀងទី1លានត្រូវបានសម្ដេចជួយជាថវិកាចំនួនព្រមិទ្ធបានជ្រាបហាយថាដំណើរការនៃការចាក់វត្តសាំងកំពុងតែបន្តទៅមុខយ៉ាងរលូនហើយនៅមុននេះបន្តិចយោងទៅតាមការបញ្ជាក់របស់ក្រសួងសុខាភិបាលបានជូនដំណឹងដល់លោកអរមួយសម្រាប់ប្រជាពលរដ្ឋម្នាក់បានថា អ្នកស្ម័គ្រចិត្តចាក់វ៉ាក់សាំងទី1លាននឹងទទួលបានអំណោយដល់ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី11ខែមេសាឆ្នាំ2021គណៈកម្មការចម្ពោះកិច្ចការចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូតៀងប្រទេសបានប្រកឃើញអ្នកដែលស្ម័គ្រចិត្តចាក់វ៉ាក់សាំងទី1លានដែលមានដោយខាងក្រោម លោកប៉ាន់សវណ្ណរិទ្ធភេទប្រុសអាយុ36ឆ្នាំទីលំនៅនៅផ្ទះរវ៉ែងទី2ព្រែកព្រਿੰង2សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យមុខរបរលក់ដូរតាមហាងបានចាក់វ៉ាក់សាំងនៅសាលាសន្តិមមុខសង្កាត់ទឹកល្អក់ទី1រាជធានីភ្នំពេញមានភរិយាជាស្រីគ្មានផ្ទះនិងមានកូន3នាក់ស្រី1និងប្រុស2នៅព្រឹកថ្ងៃទី12ខែមករាឆ្នាំ2021លោកចំទៀវ វិជ្ជបណ្ឌិតអ ਾਵ ៉ាន់ឌីរដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជាប្រធានគណៈកម្មការចម្បូកិច្ចការចាក់វ៉ាក់សាំងកូវីដ19ក្នុងក្របខ័ណ្ឌទូទាំងប្រទេសកូវ៉ាក់19និងង้อมថវិការចំនួន5លានរៀល ដែលជារង្វាន់ត្រូវឆ្នោតចាក់វ៉ាសាំងកូវីដ19និងជាអំណោយដល់ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទៅប្រកោជន៍ជូនជ័យលឹកភីចាក់វ៉ាសាំងកូវីដ19ទី1លានតាមការណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែន នៅព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2021លោកជំទាវអោមវណ្ឌីរដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជាប្រធានគណៈកម្មការចម្បូកិច្ចការចាក់វ៉ាក់សាំងកូវីដ19ក្នុងក្របខ័ណ្ឌទូទាំងប្រទេស கோ វ៉ាក់19នាំថវិកា5លានរៀលដែលជារង្វាន់របស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែន បាទយើងឃើញថាបានអ្នកដែលបានចាក់វត្តសាំងទី1លានបានទី1លានបាននឹងទទួលបានអំណោយដល់ក្បងខ្ពស់របស់សម្ដេចបាអគ្គមហាសេនាបតីតូចសែននូវថវិកា5លានរៀលបាទអញ្ចឹងអត្ថបទព័ត៌មានថ្មីផ្សេងៗបញ្ចប់ត្រឹមតែប៉ុណ្្នឹងសូមប្រិមិត្តកុំភ្លេចចុចរួមចិត្ត Subscribe បាទរួចចុចសញ្ញាខੰដឹងដើម្បីទទួលបានអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបើគណៈផងដែរខ្ញុំសូមអរគុណសូមជម្រាបលា